ខុសគេបាត់ហើយនឹងកំឡោះវ័យ31ឆ្នាំម្នាក់នេះមើលទៅមិនធម្មតានោះទេតើអាចទេគាត់ជាបេក្ខជនឆ្នើមជាបេក្ខជនមកជាកញ្ចប់ សួរអូនអូមានចតាមានអីទេណោះ បាទ អូហើយអូនមានឈ្មោះអីណាអូន ខ្ញុំបាទឈ្មោះដុកទីមូស្តាកាប៉ាំយូទុយ ជួយឈ្មោះចម្លែកតិចណោះ បាទ អូហើយ ឈ្មោះតារាល្បីបងឈ្មោះតារាល្បីស្រុកខ្មែរពិភពលោកមានមួយនេះទេ ហើយមកខាងណាដែរ ខ្ញុំបានមកពីសហរដ្ឋអាមេរិក ចូលមកវិញ នៅរដ្ឋកាលីហ្វ័រញ៉ាបង អូឆ្ងាយអីចឹងហ៎ ឆ្ងាយបងឆ្ងាយ ហើយចេះលេងហ្គីតាប្រហែលឆ្នាំដែរបង ចេះពីរថ្ងៃបង ចូលពីថ្ងៃមកប្រឡងហ្មង បាទបងឡង អូ និយាយនេះខ្ញុំពហុជំនាញដែរ ហើយអឺអូនឯងមានជឿជាក់លើខ្លួនឯងខ្លះទេ ជឿបង82% ចូល82%ទៀត បាទបងបាទ អូហើយបងឯងមកអូអូនឯងមកលេងបាត់អីគេដែរ ខ្ញុំឆ្ងល់បងឯងមកប្រឡងចម្រៀងឬក៏មកសួរ គេមកប្រឡងគេសួរខ្លះចឹងឯងអូនអើយ ទេបងឯងសួរច្រើននេះខ្ញុំញ៉ាំជ្រឹងញ៉ាំតែផ្ទះនេះ ចឹងមិនយូរទេដកចោលលើអូខេតាមសំណងពោទៅជាងអូន អឺបទចម្រៀងនេះខ្ញុំមានចំណងជើងថា Like Day Like Day បាទព្រោះមិនព្រោះស្ដាប់ដោយយកចិត្តទុកដាក់ អូខេអូខេបងត្រៀមចិត្តត្រៀមកាយស្ដាប់ណាបង បាទសូមខ្ញុំជ្រាបខ្ញុំងាយៗទេ អូខេ See me. I know this thing. ក្នុងបេះដូង ឈប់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  បាទមក អឺឥឡូវបងសុំចេញបន្តិចតិចបដិមកហ្នឹងមានយកបើជើងអីមកអត់ យកទៅបងនេះ អូយកមកអូអេ ហើយពេលបងកម្មវិធីគេត្រូវពាក់បែកជើងមែន ហ្នឹងហើយអូនពាក់ពាក់បើជើងសិនណា កម្មវិធីបងឯងប្រឡំងត់ឬក៏ប្រឡំជើងបង អូនឯងអាហ្នឹងគឺជាភាពលំអរបស់យើងឥឡូវពាក់បើជើងសិនណាចាំជើងមើលខោហើយអីមានខោអត់ចុះ មានតែបងមានតែ ហើយពាក់ខោមក បងមួយទឹកមកទាន់កម្មវិធីគេប្រយ័ត្នពេលតែយើងបាទ បើយើងបែកជើងមួយឥឡូវទៅទៅគ្រូណា មិនជ្រៀងណាបងមិនជ្រៀងណា តែសម័យសម័យសម័យ តែសម័យ ឈប់ឈប់ឈប់បាត់ហ្នឹងគេជាងម៉ានទីអូន មួយម៉ោងជាងបង ឥឡូវបងសុំតាជាង5នាទីបានហើយទៅ បាទបង បងបាក់ស្ដាប់ហ៎ Like that I want to you ចុយបង ចុយចាប់បាត់ហ៎ បាទ5នាទី អូខេឥឡូវបងចាំទទួលលទ្ធផលពីបង បាទបងបាទ ឥឡូវត្រៀមចិត្តត្រៀមកាយណាអូន បាទបងបាទ អឺសំឡេងខ្លួនឯងរៀងល្អតែវាអន់ហើយការស្លៀកពាក់របស់អូនល្អដែរតែវារៀងស្ទើរតិចណារៀងស្ទើរហើយខ្លួនឯងពាក់ចឹងទៀតមើលខោបែកជើងរោមជើងមិនបោឲ្យអស់ទៀត នេះធ្វើកម្មវិធីប្រឡងសម្លេងនេះបង អេតមកមកដល់ឥឡូវហ៎ បង ឥឡូវមុននឹងការលទ្ធផលបងសូមណែនាំពីអឺនេះអ្នកឧបត្ថម្ភក្រុមហ៊ុនយើងណា បាទបងបាទ មានកាសៀវដាំទឹកតែជានឹងខូចបាត់ហើយយើងយកមកតាំងលេងទេហើយនេះគឺឆ្នាំងឆ្នាំងគីសេរីអាចឆុងមីក៏បានអូនឥឡូវបងអូនទិញមួយបងឲ្យជាប់ បាទ ឥឡូវបើសិនជាអូនឯងទិញឆ្នាំងហើយនឹងកាសៀវមួយបងឲ្យនឹងពិចារណាពីការជាប់ធ្លាក់របស់អូនឯងណាឥឡូវអូនឯងត្រូវការទិញអីខ្លះអត់ អអអមានតែ អត់ទេណា អត់ អូខេអញ្ចឹងបងបុកទុកសរុបសិនសលេងការស្លៀកពាក់អូខេ គេតាកាគូ ឥឡូវបងឲ្យអូនព្យាយាមឡើងទៀតនៅឱកាសក្រោយណាបងថាបងអត់ត្រូវការមិនអញ្ចឹងទេអូនឥឡូវលើកដៃលើកអីរកវាយគណៈកម្មការឯណាទៀតបងមើលទៅដល់ទៀតឥឡូវឱកាសក្រោយចាំមកឯងមកទៀត យេ